សរសេរណ៎នរគ្នាម្ដងទៀតអញ្ចឹងបន្ទាប់ពីយើងបាន sign up នៅ account នៅលើ browser របស់ Zoom ហើយឥឡូវនេះគឺខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រនៃការ sign in ចូល application របស់ Zoom នៅពេលដែលយើង download application នៅលើ desktop របស់ computer យើងបាទអញ្ចឹងបើយើងយើងបើក account នៅលើ Zoom ថា echohome simrip@gmail.com បាទនៅក្នុង password យើងសូមបាយ password ឲ្យត្រូវមក bà hala ni gieng ảnh đạ tha kit meeting sign in gieng chọ nưng hay thè gieng chọ uh, sign in bà chăng đơp ni គឺយើងអាចឃើញໃຫ້ថា ờ យើងอาจ host meeting បាននេះ bà chăng ខ្ញុំសូម thử một chút và các bạn có thể đến tham gia một cách nào đó បាទអញ្ចឹងនៅពេលដែលយើងដល់កន្លែងនេះគឺយើងអាច host meeting បានហើយអ្នកនរគ្នាអញ្ចឹងយើងស ਾਇ នអ៊ីនគឺយើងអាចចំណាំថាយើងអាចឃើញ account របស់យើងនឹងមានរូបភាព profile ដែលយើងបានស្ដាប់កាលពីមុនហ្នឹងបាទអញ្ចឹងដើម្បី host meeting ស្រួលទេយើងចុចលឺពាក្យ meeting នេះមកយើងឃើញយើងមានអឺគេហៅថា PMI ហ្នឹងមានន័យថា personal meeting uh, ID អញ្ចឹងដើម្បីចុច meeting ងាយស្រួលយើងចង់ meeting ជាមួយអ្នកណានេះយើងចុច start មក Zoom meeting ហ្នឹងគឺ host គឺបាយបានណា ហើយវានឹងបិហាញបែបនេះបាទនៅពេលនេះវាអត់ចេញមីក្រូហ្វូនឲ្យយើងដោយសារខ្ញុំកំពុងតែថតអាហ្នឹងវាមីក្រូហ្វូនរបស់កុំព្យូទ័រកំពុងតែរវល់អញ្ចឹងអាដើម្បីអញ្ជើញអ្នកចូលរួមឲ្យចូលរួមបានយើងគ្រាន់តែចុចទៅលើប៊ូតុងខាងឡែក participant បាទចុចទៅ invite អញ្ចឹងទៅហើយ copy link បាទបន្តមកទៀតយើងយក link ហ្នឹងទៅទៅលក្ខដោយ member យើងនៅតាម Telegram ឬក៏ឲ្យអ្នកចូលរួមប្រជុំតាម Messenger ឬក៏សិន Gmail ទៅអ្នកចូលរួមទៅ គឺគេអាចចូល room meeting របស់យើងបានហើយបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញប៉ុណ្ណឹងចាស់ហើយសង្ឃឹមថាអ្នកនរអាចធ្វើ meeting នឹងបាន